ជំរាបសួរបងប្អូនទាំងអស់គ្នាចாថ្ងៃនេះនាងខ្ញុំសូមមកចែករំលែកពីវិធីលាយម្សៅធ្វើนมពំបែបងាយងេះលឿនលឿនរហ័សទាន់ចិត្តចាម្សៅលេយហើយគឺយើងចាក់ធ្វើนมភ្លាមភ្លាមមិនបាច់ផ្អាប់ទុកឲ្យម្សៅឡាងទេគឺថាចំណេញពេលវេលាហើយរសជាតិนมដែលនាងខ្ញុំធ្វើនេះគឺថាតន់ឆ្ងាញ់ហើយឈ្ងុយមិនតានអញ្ចឹងបងប្អូនជួយចិត្តធ្វើนมពំញ៉ាំកំភ្លេចសារដបធ្វើទទួលទានទាំងអស់គ្នា ជាដំបូងយើងត្រូវមានម្សៅមី250 g បងប្អូនប្រើម្សៅមីមកអីក៏បានដែរហើយនេះគឺជាម្សៅមីដែលនាងខ្ញុំប្រើចាបន្ទាប់មកម្សៅ baking powder ពីស្លាបព្រាកាហ្វេនេះគឺជាកញ្ចប់ម្សៅ baking powder គឺជាម្សៅដែលធ្វើឲ្យនំរបស់យើងឡើងល្អចាហើយនេះគឺជាអំបិលក لاص ស្លាបព្រាកាហ្វេចាអញ្ចឹងយើងយកវេចអីមួយគោគ្រឿងស្ងួតទាំងអស់ហ្នឹងឲ្យវាចូលសពគ្នាល្អសិនទៅហើយយើងទុកម្សៅនឹងមួយឡែកសិន បន្តមកយើងត្រូវមានពងមានចំនួន2គ្រាប់យើងត្រូវរំលែកផ្នែកសផ្សេងផ្នែកលឿងនោះផ្សេងចាអញ្ចឹងពីមុខនោះគឺយើងធ្វើការតាំងពីបងប្អូនគាត់តែយើងរំលែកផ្នែកសហើយនិងផ្នែកលឿងនោះចែងពីគ្នាណាអញ្ចឹងផ្នែកលឿងនេះខ្ញុំទុកម្ដុំសិនហើយ ពងមានផ្លាច់សនេះគឺយើងយកអីមួយវាយវាលហោតទៃឡើងខាប់ល្អបើបងប្អូនមានម៉ាសិនគឺកាន់តែល្អគឺថាចំណេញពេលបានច្រើនហើយអត់សូវចុកដៃអញ្ចឹងយើងវាយវាជារងវងមូលបងប្អូនចាវាយលហោតទៃឡើងខាប់បានប៉ុណ្ណឹងគោះតទៃលែងចេញចាអញ្ចឹងនេះខ្ញុំទុកពងមាននឹងមួយ layout សិនឥឡូវយើងយកពងមានផ្នែកលឿងយកមកវាយដែរចាយើងយកវេច គ <Tabii yapa hermano> ោគ so <tabiieleri Epelessness> <tabii et curryome> ោវាជារងងមូលហើយបងប្អូននឹងរៀងបែកតិចតិចមកចាបែកប៉ះនេះមកបងប្អូនណាចាហើយបតមកនេះខ្ញុំដាក់ស្កតសក្លិនវ៉ានីឡាចាដើម្បីឲ្យនំរបស់យើងឆ្ងុយនេះខ្ញុំដាក់ជោ5ស្លាបព្រាបាយអញ្ចឹងចំនួនស្កតសប៉ះនេះគឺអត់អត់ផ្អែមទេនំរបស់យើងគឺផ្អែមតិចមិនតែបងប្អូនជួយចិត្តញ៉ាំរស់ជាតិរៀងផ្អែមខ្លាំងគឺយើងត្រូវថែមស្កតសច្រើនជាងនឹងដែរណាបតមកនេះខ្ញុំដាក់ប្រេងឆា2ស្លាបព្រាបាយចូល ហើយយើងបន្តវាយវាម្ដងទៀតចាជារងមូលបងប្អូននិយាយទៅវាយសាដៀងអឺធ្វើគេហៅអីបើពងមួនណាបងប្អូនចាអញ្ចឹងពេលយើងវាយវារួចហើយបានប៉ុណ្ណេះនាងខ្ញុំដាក់มะသៅដល់យើងលាយខាងដើមវីដេអូនឹងដាក់ចូលគ្នាចាហើយនេះគឺទឹកដោះគោចំនួន450មីលីលីត្រណាអញ្ចឹងទឹកដោះគោនេះនាងខ្ញុំដាក់ចូលតែពកកដាលសិនទេចាណាយើងដាក់ចូលពកកដាលសិនហើយយើងយក អើវេនឹងគោវាឲ្យសាប់ល្អដើម្បីឲ្យមសៅនឹងវាចាខាប់ល្អបងប្អូនឃើញទេអ្នកទាំងអស់គ្នាគោវាចុះឡើងជារង្វង់មូលបែបហ្នឹងដូចនេះខ្ញុំបង្ហាញជូនអញ្ចឹងមកចាទៅជាល្បាយមួយដែលខាប់រមោតមែនតើអញ្ចឹងនៅពេលនឹងខ្ញុំគោបានប៉ុណ្ណេះហើយតើបនឹងខ្ញុំចាក់ទឹកដោះគោអឺ ទឹកកដាទៀតនឹងចូលប្រហើយតែម្ដងហើយម្សៅនេះបងប្អូនត្រូវគោចបល់វាឲ្យសាប់ល្អໄວ້វាឲ្យម៉ត់ចា كم ឲ្យនៅសល់កောက်ដុំៗចាអញ្ចឹងនឹងខ្ញុំឌូឲ្យអ្នកទាំងអស់គ្នាមើលម្សៅនេះយើងគាត់ធ្វើឲ្យខាប់ពេកទេពេលយើងចាក់ធ្វើជានំវាក្រឆ្អិនណាចាហើយរឹងទៀតអញ្ចឹងនឹងខ្ញុំដាក់ បងមន់ដែលយើងវាយចាញ់ជា cream បសហ្នឹងគឺយើងដាក់ចូលគ្នាបងហើយចុងក្រោយគេយើងយកវេចអីមួយយកមកកោវាបែបហ្នឹងបងប្អូនធ្វើដូចនឹងខ្ញុំបង្ហាញជូនអញ្ចឹងមកចាគឺអត់មានច ිබ ល់ចោះច ිබ ល់ឡើងឲ្យវល់ពេញហ្នឹងឯណាចាគឺយើងត្រូវកោបែបនេះឯងរហូតទោះតែចាញ់ជាសាច់តែមួយបែបនេះចានៅពេលនេះខ្ញុំលេយពងមន់ផ្នែកសនឹងចូលទៅគឺម្សៅរបស់យើង តុនតែម្ដងកាន់តែតុនហ្នឹងស្រាលជាងមុនណានេះនឹងខ្ញុំដោះឲ្យបងប្អូនមើលចាគឺលបាយវាបែបនេះឯងហើយអស់ម៉ាសានេះបងប្អូនបើមិនបាច់ផ្អាប់ទុកទេគឺយើងយកមកចាក់ធ្វើนมភ្លាមភ្លាមចាអញ្ចឹងម៉ាស៊ីនដែលនឹងខ្ញុំយកមកចាក់ធ្វើนมហ្នឹងគឺជាប្រភេទម៉ាស៊ីនមានពំរហូតដល់ទៅ3មុខណាចាគឺយើងអាចគៀបនំប៉័ងក៏បានធ្វើសាំងវិចក៏បានហើយធ្វើនំពំនេះក៏បានតែគឺយើងអាចដោះវាចេញណាពំហ្នឹងណាអញ្ចឹងនឹងខ្ញុំយកប្រេងឆាលាបលើពំហ្នឹងចា តែម្ដងបានហើយចាចាដបងគេគឺយើងលាបប្រេងឆាតែធម្មតាមិនបាច់ដាក់ក៏បានដែរបងប្អូនប៉ុន្តែនឹងខ្ញុំតឡប់ដាក់អស់ហ្នឹងឯងចាពេលមិនសិនក្ដៅល្អហើយនឹងខ្ញុំដាក់มะသៅចូលបើបងប្អូនធ្វើលើកទី1រៀងពិបាកស្មានมะသៅតិចណាចឹងយើងដួសមកល្មមបងប្អូនចាយើងដាក់ចំក្ដារហ្នឹងទៅហើយយកវេចសកាត់សកាត់វាឲ្យมะသៅឆាប់ហូរទៅគៀនគៀនហ្នឹងណា ចាប៉ឹងមកយើងក្របវាទៅហើយចំអិនរហូតទៅតែนมឡើងក្រែមហើយក៏ហ ோம் ល្អទាំងសងខាំងទឹកนมឆ្អិនល្អហើយរសជាតិឈ្ងុយឆ្ងាញ់ចាស្រួយស្រួយចឹងណាអញ្ចឹងរយៈពេលនៃការចំអិនក៏អាស្រ័យទៅលើកម្លាំងម៉ាស៊ីនដែរបើមិនជាម៉ាស៊ីនកម្លាំងខ្លាំងนมរបស់យើងក៏ឆាប់ឆ្អិនតាមនឹងដែរណាឥឡូវนมពំរបស់នាងខ្ញុំឆ្អិនល្អហើយណាគឺថាក៏ហ ோம் ទាំងសងខាំងតែម្ដងសាច់นมខាងក្រៅ co ឆ្អិនសាច់នំខាងក្នុងក៏ឆ្អិនដែរអញ្ចឹងពេលបងប្អូនអាំងហើយភ្លក់មើលផងគីឡូខាងក្រៅហៀងក្រៀមតិចតិចប៉ុន្តែសាច់នំខាងក្នុងវានៅឆៅអីចឹងបងប្អូនត្រូវអាំងរៀងយូរជាងនឹងដែរណាចាឲ្យនំដែលនាងខ្ញុំធ្វើបាននេះគឺមានចំនួនស្រប់ទាំងអស់12នំសម្រាប់ម្សៅ250 g ហ្នឹងបើសិនបងប្អូន ចង់ធ្វើញ៉ាំច្រើនជាងនេះយើងលេយច្រើនទៅតាមនឹងណាចាហើយนมដែលយើងញ៉ាំនៅសល់ហ្នឹងបងប្អូនអាចយកទៅរំសាយទុកនៅក្នុងថងដែលមានមាត់បិទចិតកុំឲ្យខ្យល់ចេញចូលច្រើនក៏អាចឆាប់ខូចដែរนมហ្នឹងចាបងប្អូនអាចយកញ៉ាំទាំងត្រជាក់អញ្ចឹងក៏បានបើចង់ឲ្យឆ្ងាញ់ជាងហ្នឹងយើងយកទៅកម្ដៅក្នុងម៉ាស៊ីនមៃក្រូវ៉េវចាធ្វើឲ្យนมហ្នឹងគឺកាន់តែមានក្លិនឈ្ងុយទន់ទន់ក្ដៅៗហុយៗឆ្ងាញ់ជាងហ្នឹងទៀត តែចឹងគំ plext សារលបងទាំងអស់គ្នាណាហើយបងប្អូនគំ plext ជួយចាក់ link វីដេអូនេះជាបន្តឲ្យបានច្រើនច្រើនផងណាជួបគ្នានៅវីដេអូក្រោយៗជាបន្តទៀតអរគុណច្រើនសូមជម្រាបលា